ប្រធានបទលើកនេះខ្ញុំចង់និយាយទាក់ទងនឹងបញ្ហាលុយកាក់បញ្ហាលុយកាក់វាគឺជាបញ្ហាទៅលើផ្នត់គំនិតអញ្ចឹងបានពេលខ្លះនៅពេលដែលនរណាម្នាក់គាត់មានបញ្ហាលុយកាក់គាត់តែងតែមានបញ្ហានឹងជាប់រហូតហ្មងសឹងតែមួយជីវិតបើសិនជាគាត់អត់ដោះទៅលើបញ្ហាផ្នត់គំនិតមានន័យថារបៀបរបបការយល់ឃើញទៅលើលុយកាក់ហ្នឹងទេគឺมันងាយมันងាយនឹងរួចពីវិបត្តិលុយកាក់ហ្នឹងហ្មងចង់និយាយថាជាពាក់គេឬក៏មានបញ្ហាខ្វះខាតអីជាប់រហូតអញ្ចឹងអញ្ចឹងសួរបញ្ហានៅកន្លែងណាតាមពិតបើយើងគិតពិចារណាឲ្យវែងឆ្ងាយទៅវាមានរឿងសំខាន់ធំមួយហ្មងតែមួយធំជាងគេបំផុតហ្មងណាបើយើងដោះតែកន្លែងធំមួយនឹងចេញបានរឿងផ្សេងផ្សេងទៀតវាវាធូរស្រាលទាំងអស់តាមពិតបញ្ហាលុយកាក់វាកើតចេញដោយសារតែយើងចាយច្រើនជាងលុយដែលយើងរកបានចឹងបើយើងចង់ដោះស្រាយបញ្ហាលុយកាក់ហ្នឹងកុំឲ្យវាជាបញ្ហាចំពោះយើងតទៅទៀតហ្នឹងអ្វីដែលយើងត្រូវធ្វើហ្នឹងគឺបង្រៀនខ្លួនឯងហ្នឹងគឺរាល់ការចាយវារបស់យើងហ្នឹងគឺត្រូវតែតិចជាងចំនួនលុយដែលយើងរកបានគឺត្រូវតែតិចជាងអញ្ចឹងអញ្ចឹងដើម្បីអាចធ្វើម៉េចដើម្បីចាយឲ្យតិចជាងអ្វីដែលយើងរកបានលុះត្រាតែយើងមានទម្លាប់មួយដកសន្សំមុនចាយអញ្ចឹងមានន័យថានៅពេលយើងរកចំណូលបានឧទាហរណ៍ថាចំណូលយើងប្រចាំថ្ងៃអញ្ចឹងយើងត្រូវដកសន្សំប្រចាំថ្ងៃចំណូលយើងប្រចាំសប្តាហ៍ដកសន្សំប្រចាំសប្តាហ៍ចំណូលយើងប្រចាំខែដកសន្សំប្រចាំខែចំណូលយើងប្រចាំរដូវកាលឬថាយើងចំមន់ចំទីដែលវាលក់តាមរដូវកាលអញ្ចឹងឬក៏ធ្វើចការធ្វើអីដែលប្រមូលផលតាមរដូវកាលគឺត្រូវដកសន្សំតាមរដូវកាលដូចគ្នាអញ្ចឹងក្រោយពីដកសន្សំហើយគឺយើងលុយដែលនៅសេសសល់គឺយើងចាត់ចែងចាយទៅតាមហ្នឹងចាយអត់ឲ្យលើសពីលុយដែលយើងមានទេអញ្ចឹងឧទាហរណ៍ថាពេលខ្លះយើងចង់ចាយចំនួនលុយលើសលើសពីដែលលុយដែលយើងមានតែធ្វើម៉េចយើងអត់តន់ចំណាយលើហ្នឹងយើងត្រូវសន្សំសិនបន្តការសន្សំសំរហូតតយើងគ្រប់ចំនួនលុយដែលយើងអាចចាយបានមានន័យថាគ្រប់ចំនួនដែលក្នុងការចំណាយហ្នឹងបានយើងចំណាយទៅលើរឿងហ្នឹងយើងកុំត្រឡប់ចាយលុយដែលយើងអត់មានបញ្ហារឿងលុយកាក់ឬក៏បញ្ហាបំណុលហ្នឹងវាកើតចេញពីយើងចាយលុយដែលយើងអត់មានចាយលុយដែលយើងអត់មានមិនឧទាហរណ៍ថាក្នុងខ្លួនយើងអត់មានលុយ1រៀលទេយើងរកមកមួយខែមួយខែយើងចាយអស់អស់រហូតអញ្ចឹងណាចេះតែនៅសុកសុកទៅយើងរបៀបថាយើងចង់បានម៉ូតូថ្មីរាល់ដងយើងជិះកង់ហត់អញ្ចឹងយើងចង់បានម៉ូតូថ្មីយើងអត់មានលុយទេអញ្ចឹងក៏យើងគិតថាមលោះម៉ូតូទៅដល់ពេលយើងមលោះម៉ូតូយើងបង់មលោះមួយខែបន្តិចមួយខែបន្តិចឧទាហរណ៍មួយខែយើងបង់100អីចុះមួយខែបង់100ដុល្លារ100ដុល្លារខ្ទង់3ឆ្នាំអីយើងបង់ដាច់បាត់ហើយអញ្ចឹងយើងគិតចឹងណាយើងក៏ចាប់ដើមមលោះម៉ូតូដល់ពេលមលោះទៅពេលយើងមលោះទៅវាថាលុយយើងរហូតដល់ចាយគ្រប់អត់ដែលសល់ទេតែដល់ពេលចាប់ដើមមលោះពេលហ្នឹងវាខុសរបៀបនៃការចាយខុសទម្លាប់អញ្ចឹងលុយយើងត្រូវខ្វះអញ្ចឹងយើងចាយអត់គ្រាន់ទេដល់ចាយអត់គ្រាន់ដល់ពេលយើងខ្វះយើងត្រូវតែខ្ចីគេបន្ថែមខ្ចីពីមិត្តភក្តិកដល់ពេលមិត្តភក្តិកហើយយើងទៅខ្ចីមិត្តភក្តិខទៀតដល់ពេលមិត្តភក្តិកទៀតយើងទៅខ្ចីមិត្តភក្តិកយកម្សងមិត្តភក្តិកវិញខ្ចីយូរទៅច្រើនទៅច្រើនទៅពីមួយខែទៅមួយខែយើងខ្វះរហូតដល់ចឹងជពាក់ច្រើនទៅច្រើនទៅមកយូរយូរទៅលងខ្លួនមែនតើហើយដល់ពេលម៉ូតូហ្នឹងជិះយូរមួយរយៈទៅវាធ្លាក់ថ្លៃទៀតដល់ពេលតលខ្លាំងមែនតើយើងនឹងបង្ខំចិត្តត្រូវលក់ម៉ូតូដើម្បីសងគេលក់ទៅដោយសារតែម៉ូតូធ្លាក់ថ្លៃយើងយកទៅសងគេអត់អត់រួចទៀតបកមកជិះកង់ហើយជាប់ជាមួយនឹងបំណុលទៀតអញ្ចឹងយើងដោះអត់រួចខ្លួនទេដោយសារអីជាប់បំណុលម៉ូតូដែលយើងមលុះផងបំណុលដែលយើងដើរខ្ចីមិត្តភ័ក្តិយើងមនុស្សជុំវិញខ្លួនដើម្បីយកទៅបង់មលុះហ្នឹងឬក៏យកមកប្រគប់ការចាយវារបស់យើងទៀតគឺពេលហ្នឹងគឺយើងជាប់លងកាន់តែមែនតើណាអញ្ចឹងអាហ្នឹងជាបញ្ហាទៅលើរឿងលុយកាក់គឺអញ្ចឹងអញ្ចឹងត្រឡប់មកបើសិនយើងចង់ទិញម៉ូតូថាធ្វើម៉េចយើងត្រូវតែជំនះទៅលើរបៀបចាយប្រចាំថ្ងៃមានន័យថាយើងត្រូវដកលុយសន្សំអញ្ចឹងសួរដករបៀបម៉េចដកលុយសន្សំតាមរយៈពិនិត្យមើលឡើងវិញទៅលើការចំណាយដែលអត់ចាំបាច់ដែលយើងអាចដកបានឧទាហរណ៍ថារាល់ថ្ងៃយើងរស់នៅប្រចាំថ្ងៃរបស់យើងនឹងយើងចំណាយទៅលើការផឹកកាហ្វេមួយថ្ងៃមួយកំប៉ុងមួយកំប៉ុងឧទាហរណ៍ថា2ដុល្លារចុះ2ដុល្លារអញ្ចឹងយើងដើម្បីបានម៉ូតូមួយយើងត្រូវតែផ្ដាច់ពីមាត់បរតវិកគឺឈប់ផឹកកាហ្វេហ្នឹងហើយឈប់ផឹកកាហ្វេ2ដុល្លារឈប់ហ្មងតែបើយើងគិតថាឈប់អត់បានអូខេទិញកាហ្វេកញ្ចប់មួយកញ្ចប់1000ឬក៏500ឆុងផឹកខ្លួនឯងរាល់ថ្ងៃទៅព្រោះថាអូផឹកកាហ្វេកញ្ចប់មិនកើតទេរកកន្លែងណាផឹកថោកជាងមុនត្រឹម3000 4000អីចឹងណាអញ្ចឹងយើងអាចសំបានសំរហូតរហូតតតែយើងមានលុយគ្រប់ទិញម៉ូតូសុំយើងទិញម៉ូតូអញ្ចឹងយើងអត់ជាប់បំណុលទេអញ្ចឹងអមយើងចង់ទិញអីទៀតគឺយើងប្រើគោលការណ៍នឹងដូចគ្នាអញ្ចឹងបន្តការសំអញ្ចឹងរហូតរួចដល់ពេលមួយទៀតដែលយើងគិតថាអូសំអញ្ចឹងយូរតែយើងត្រូវធ្វើម៉េចត្រូវរកវិធីបង្កើនចំណូលអញ្ចឹងធ្វើម៉េចដើម្បីបង្កើនចំណូល ដើម្បីបង្កើនចំណូលគឺត្រូវបង្កើនសមត្ថភាពកាលណាសមត្ថភាពយើងកើនចំណូលយើងកើនដែរអញ្ចឹងថ្មីបង្កើនសមត្ថភាពត្រូវតែបន្តការរៀនសូត្រហើយថ្មីបន្តការរៀនសូត្រយើងប្រកាសជាត្រូវចំណាយលុយទៀតណាតើតការរៀនអញ្ចឹងត្រូវតែសន្សំមកកញ្ចប់សម្រាប់រៀនអូម៉ាយើងធ្វើការខាងផ្នែកអីរៀនផ្នែកយើងនឹងឲ្យកាន់តែប្រកែឲ្យចេះច្រើនជាងមុនឲ្យខ្លាំងជាងមុនកាលណាយើងចេះច្រើនជាងមុនយើងអាចទទួលខុសត្រូវការងារធំជាងមុនបានណាពេលណាដែលមានប៉ុស្តិ៍ណាដែលមេយើងមើលទៅថាសមមួយយើងគេរុញយើងទៅពេលហ្នឹងប្រាក់ចំណូលយើងកើនណាឬក៏ពេលខ្លះយើងធ្វើការរហូតដល់កម្រិតមួយដែលវិទ្យាស្ថាប័នរបស់យើងអត់អាចទ្រទ្រង់សមត្ថភាពយើងបានយើងអាច move up មានន័យយើងផ្លាស់ប្ដូរការងារទៅកន្លែងមួយទៀតទៅធ្វើមេហ្មងព្រោះថាយើងបកកែយើងបានលត់ដំយើងបានវឹកហាត់រួចហើយអញ្ចឹងចំណូលរបស់យើងក៏កើនខ្ពស់ទៅតាមសមត្ថភាពតែការចំណាយរបស់យើងយើងអត់ប្រកើនហ្នឹងដោយសារអីយើងមានផែនការក្នុងការសន្សំដើម្បីទិញអីមួយដែលយើងចង់បានអញ្ចឹងទៅដល់ពេលអញ្ចឹងទៅយើងអត់មានវិបត្តិបំណុលទេឃើញទេហួចយើងពេលខ្លះយើងគិតចេះទៀតប្រាក់ខែតិចពេកធ្វើមិនរស់បានយើងចេះតែគិតអញ្ចឹងតែពិតគិតចឹងអត់ត្រូវយើងសាក់សម័យត្រឡប់ទៅក្រោយបើយើងគិតចឹងពេលយើងមករៀនដំបូងជីវិតជានិស្សិតយើងរៀនហួចមិនបានមួយខែតែ50យើងចាយគ្រាន់មួយខែ70ដុល្លារយើងចាយគ្រាន់មួយខែ100ដុល្លារមិនយើងចាយគ្រាន់ហើយឥឡូវមិនបានយើងចាយគ្រាន់មូលហេតុដែលយើងចាយគ្រាន់ហ្នឹងដោយសារតែយើងមានគេហៅថាមានអត្តលោមមួយល្អនៅពេលអត់លុយផឹកតែទឹកសុទ្ធក៏បានដែរដល់ពេលមានលុយរកសិតតែកាហ្វេអីដំបង2500ផឹកបានពេលមានលុយច្រើនមានប្រាក់ខែច្រើនជាងមុនកាហ្វេ2500ផឹកឡើងកើតហើយតតែកាហ្វេឆុងម៉ាស៊ីនអី7 8000អ្នកខ្លះរហូតដល់10000ឬក៏មកកំប៉ុង20000អីគេហ៊ានផឹកដែរអញ្ចឹងដោយសារតាអាត្រឡប់នៃការចាយវាអញ្ចឹងពេលអត់លុយញ៉ាំបាយមួយពេល4000បាន4000 3000 4000ឬក៏5000ញ៉ាំបានឆ្ងាញ់ណាហូឲ្យតែបានប៉ុណ្ណឹងគិតថាអស្ចារ្យបានបាយមួយពេល4 5000ញ៉ាំតែពេលនៅពេលដែលមានចំណូលមានអីបាយមួយពេល4 5000ញ៉ាំអត់កើតទេលេបអត់ចូលទេហាក្តៅហាអីណានៃអីអីចឹងណាតតែមកពេល5ដុល្លារអីបានយើងលេបចូលអញ្ចឹងវាមិនអស់ច្រើនជាងមុនពេលអត់លុយជិះកង់បានអត់អីជិះកង់ហាត់ប្រានស្រួលខ្លួនតែមានលុយតោះជិះម៉ូតូមកជាតិកើតទៀតខ្លះតែពេលមានលុយច្រើនជាងនឹងទៀតម៉ូតូក៏ជាតិកើតដែរក្តៅតទៅជិះឡានឃើញទេអញ្ចឹងអាទម្លាប់នៃការរស់នៅគេហៅ lifestyle របស់យើងហ្នឹងវាធ្វើយើងចំណាយច្រើនទៅដល់ពេលខ្លះទៅពេលចំណាយយូរទៅយើងត្រឡប់ជាមួយនឹងរបៀបនៃការរស់នៅថ្មីហ្នឹងណានៅពេលដែលចំណូលរបស់យើងធ្លាក់ចុះព្រឹបយើងបត់អត់ទាន់ទេពួកយើងមានអារម្មណ៍ថាពិបាកមនុស្សយើងពេលបង្កើនក្នុងការចំណាយអត់បាក់ទេតែនៅពេលដែលយើងបន្ថយចំណាយរស់នៅជាមួយនឹងការចំណាយតិចជាងមុនគឺពិបាកមែនតើហ្មងអញ្ចឹងបានគេឲ្យយើងកុំឲ្យត្រឡប់ចាយឲ្យលើសចំណូលដែលយើងរកបានព្រោះកាលណាយើងបង្កើនចំណាយហើយវាពិបាកក្នុងការបន្ថយវិញណាអញ្ចឹងលុះត្រាតែយើងប្រកាសថាចំណូលរបស់យើងច្បាស់លាស់ហើយក្នុងការកើនវាអត់មានបញ្ហានឹងថយវិញទេអានឹងចាំយើងបង្កើនចំណាយតែបើចំណូលរបស់យើងកើនមានលក្ខណៈថាអត់ច្បាស់លាស់ទេឡើងចុះវាមិនមានស្ថិរភាពទេយើងកុំទាន់បង្កើនចំណាយព្រោះកាលណាតែបង្កើនហើយដូចខ្ញុំនិយាយចឹងมันងាយក្នុងការបន្ថយវិញទេពេលហ្នឹងយើងនឹងលងនឹងបំណុលហើយហួចត្រូវចាំមួយចំណុចទៀតហ្នឹងគឺកុំទិញអ្វីដែលយើងគ្មានលុយទិញមានន័យថាកុំខ្ជិលលុយគេយកទៅចាយតែលុយដែលយើងមានបានហើយអញ្ចឹងត្រូវចាំកុំចាយលើសអ្វីយើងរកបានកុំចាយឬក៏កុំទិញអ្វីដែលយើងគ្មានលុយទិញកុំទិញឲ្យសោះហ្មងអញ្ចឹងមានន័យថាកុំបំលូកុំអីចឹងទៅកុំឲ្យយើងធ្លាក់ខ្លួនជាមួយនឹងបំណុលអញ្ចឹងកាលណាយើងមានត្រឡប់តែប៉ុណ្្នឹងណាយើងអត់មានបញ្ហាវិបត្តិទៀតទេចង់បង្កើនចំណូលបង្កើនសមត្ថភាពបង្កើនសមត្ថភាពបង្កើនចំណូលបង្កើនការសន្សំកាលណាបង្កើនការសន្សំយើងមានលុយគ្រប់គ្រាន់ចង់ទិញអីដែលយើងអាចទិញបានដោយខ្លួនឯងឃើញអញ្ចឹងសាមញ្ញទេអញ្ចឹងយើងសង្ឃឹមថាគំនិតដ៏សាមញ្ញទាំងអស់ហ្នឹងអាចជួយឲ្យបងប្អូនកាន់តែយល់ច្បាស់ទៅលើរបៀបរបបនៃការចាយលុយជាពិសេសគេចចេញពីវិបត្តិរឿងលុយកាក់ឬក៏គេហៅថាវិបត្តិបំណុលបាទសូមអរគុណ